្ញុំបាទពេលចិនលីនអ្នកស្រាវជ្រាវធូបខ្មែរបរានសូមគោរពជម្រាបសួរពុកម៉ែបងប្អូននៅក្នុងវីដេអូនេះផងដែរខ្ញុំសូមបង្ហាញពីរបៀបដំឡើងខ្សែធ្នូគឺយើងងាយស្រួលទេគឺដៃឆ្វេងកាន់ខ្សែធ្នូដៃស្ដាំកាន់ធ្នូនៅក្រោមខ្សែដូចយ៉ាងនេះហើយជើងស្ដាំរបស់យើងនេះគឺយើងសូកចូលតែម្ដងនៅប្រឡោះខ្សែធ្នូនេះហើយជើងឆ្វេងយើងនេះគឺយើងដាក់ឲ្យចំជានីគ្នាជាមួយនឹងខ្មងជើងប៉ុន្តែកុំឲ្យប៉ះកន្ទុយធ្នូព្រោះខ្លាចអាចបាក់កន្ទុយធ្នូហើយនឹងធ្វើឲ្យយើងមានគ្រោះថ្នាក់អញ្ចឹងខ្សែធ្នូគឺដាក់នៅកន្លែងនេះតែម្ដងចូលកលាក់វាតែម្ដងមកហើយអញ្ចឹងដៃស្ដាំនេះយើងខំប្រឹងពុតដងធ្នូហើយដៃឆ្វេងនេះគឺយើងលើកខ្សែធ្នូឡើងមកបានរួចជាស្រេចហើយយើងអាចប្រើប្រាស់ធ្នូនេះបានហើយដល់ពេលយើងចង់បោះវិញគឺងាយស្រួលដូចគ្នាដែរបាក់អញ្ចឹងដូចគ្នាមកងាយប៉ុន្តែគ្រាន់តែប្រើកម្លាំងព្រោះវាធ្នូខ្លះវាខ្លាំងមានកម្លាំងខ្លាំងអញ្ចឹងទៅយើងត្រូវប្រើកម្លាំងខ្លាំងដែរអញ្ចឹងយើងក៏ដៃស្ដាំនេះរុញចុះហើយដៃឲ្យក៏ផ្លូវយើងហ្នឹងទប់ពង្រឹងហើយដៃឆ្វេងនេះដោះខ្សែមកបានដូចជាស្រេចហើយយើងដាក់វិញទៅបានតែពេលមួយទៀតក៏ងាយដែរពេលបងប្អូនណាគាត់សមនឹងហើយមានកម្លាំងគាត់ធ្វើបែបនេះគឺក៏អាចដោះខ្សែធ្នូវិញបានដែរអញ្ចឹងគឺដោះនេះមាន2របៀបដែរអញ្ចឹងប៉ុណ្ណឹងក្នុងវីដេអូនេះខ្ញុំបានសូមចែកនៅរបៀបដំឡើងខ្សែធ្នូដូចជាដាក់ខ្សែធ្នូប៉ុណ្ណេះដែរខ្ញុំបាទសូមអរគុណសូមគោរពជម្រាបលាបាទ